ានបត់កាត់ដៅទំនាក់ទំនងអន្តរជាតិរុស្ស៊ីដាក់លក្ខខណ្ឌឲ្យអ៊ុយក្រែនបើយោងតាម VOA សំឡេងសហរដ្ឋអាមេរិកម៉ៃកំសេងហើយ G7 ដាក់ទណ្ឌកម្មរុស្ស៊ីអរិខ្ញុំនិយាយតែបន្តិចសាវតារឿងរុស្ស៊ីដាក់លក្ខខណ្ឌឲ្យអ៊ុយក្រែនហើយត្រូវបាន NATO និងអ៊ុយក្រែនចំអកច្រានចោលរុស្ស៊ីថាដើម្បីទទួលបានបတ်ឈប់បាញ់គឺត្រូវកាត់ខេត4ដែលរុស្ស៊ីកំពុងតែវាយកាន់កាប់ទៅជាកម្មសិទ្ធិរបស់រុស្ស៊ីនេះមួយអញ្ចឹងដើម្បីដោះដូរជាមួយនឹងបាត់ឈប់បាញ់ឬក៏ចរចាសន្តិភាព Zelensky បានឆ្លើយតបថាមិនអាចចប់ចាំថោថាមិនអាចមួយទៀត Zelensky ប្រៀបធៀបពូទីនទៅនឹងអ៊ីតាលីថាការសន្យារបស់ពូទីនគឺមិនជឿទេបើមកថ្ងៃនេះវាយកបាន4វាផ្អាកសិន3ឆ្នាំក្រោយមកវាបីយក4ទៀតហើយវាផ្អាកសិនវាជាប់ម្ដងបន្តិចម្ដងបន្តិចវងវាដោយយួនបើកណាវាយកដីខ្មែរហើយខ្មែរសាមគ្គីគេវាមិនអាចថយទៅវិញទេអានឹងមួយបន្តិចបើនិយាយអំពីភូមិសាស្ត្រនយោបាយគឺសហភាពអឺរ៉ុប NATO និងអាមេរិកមិនអនុញ្ញាតណានេះឲ្យបាត់បង់ប្រទេសអ៊ុយក្រែនទេគឺទាំងអស់គ្នារួមការពារអ៊ុយក្រែនឥឡូវយើងត្រឡប់មកដូចហ៊ុនសែនវិញដូចហ៊ុនសែនមានន័យថាយ៉ាងម៉េចបងប្អូនលក្ខខណ្ឌរបស់ពូទីននេះគឺស្លាប់មិនរស់បាត់បង់ទឹកដីស្លាប់ហ៎បាត់បង់ទឹកដីស្លាប់មែនទេមនុស្សស៊ូប្រយុទ្ធស្លាប់ប៉ុន្តែមិនឲ្យបាត់បង់ទឹកដីសុខចិត្តបាត់បង់ទឹកដីដោយចាញ់ប្រសើរជាងបាត់បង់ទឹកដីដោយដូរយកសន្តិភាពអញ្ចឹងបានជាខ្ញុំម្សិលមិញខ្ញុំសរសេរសារមួយថាបើយើងអោនឲ្យគេជន់គេនឹងជន់យើងទាល់តែស្លាប់ហើយយើងនឹងស្លាប់បើយើងប្រយុទ្ធយើងនឹងស្លាប់ខ្លះរបួសខ្លះតែយើងរស់ហើយនឹងជោគជ័យអញ្ចឹងបានជាខ្ញុំថានៅក្នុងប្រទេសកម្ពុជាមូលហេតុដែលហ៊ុនសែនប្រើសម្ដីជាអាវុធពីព្រោះហ៊ុនសែនដឹងថាយើងខ្លាចប៉ុន្មានគេសំឡុតនឹងគំរាមតែអ្នកខ្លាចទេគេមិនសំឡុតនឹងគំរាមអ្នកមិនខ្លាចឡើយគ្នាយើងជាប់គុកច្រើនណាស់ហើយយើងមិនគួរអាត្មាយំខ្លាចគុកទេត្រូវតែជាប់គុកដូចគ្នាយើងដែរដើម្បីដឹងគុណដល់អ្នកដែលធ្លាប់ជាប់គុកនិងអ្នកដែលកំពុងជាប់គុកយើងត្រូវតែតស៊ូដោយគ្មានទីបញ្ចប់ក្រោកប្រយុទ្ធមានន័យថាកុំបាក់ស្បាតអាសុខលើកុំរីថយកុំខ្លាចបើជាប់គុកមកពាន់អ្នកក៏ជាប់ទៅពិភពលោកមិនបោះបង់យើងចោលទេបើយើងមិនប្រយុទ្ធយើងស្លាប់បងប្អូនស្លាប់ដូចនគរចម្ប៉ាហើយមិនអាចត្រឡប់មកវិញបានទេនគរចម្ប៉ាមិនអាចត្រឡប់មកវិញបានទេមិនអាចទេបាត់ហើយយើងបានជីស្ទើសូនារាខំនិយាយនៅក្នុង Facebook ខំទៅអីគឺខំកុំឲ្យស្លាប់យ៉ាងហោចណាស់ជាសំឡេងមួយដែលចូលទៅក្នុងសតិអារម្មណ៍របស់បងប្អូនដើម្បីឲ្យប្រលឹងប្រជាធិបតេយ្យនៅតែរស់ដដែលបិទតែអត់មានសកម្មភាពប៉ុន្តែនៅរស់អ្វីអ្វីទាំងអស់សុខមេសាផ្ដើមចេញពីទឹកចិត្តរបស់យើងមុនបើយើងបាក់ទឹកចិត្តអស់ទោះជាមានមនុស្សប្រមាណដោយពួកប៉ុលពតមានកម្លាំង100នាក់ក៏ដោយបើអត់មានទឹកចិត្តប្រយុទ្ធទេក្មេងអាយុ2ឆ្នាំម្នាក់ក៏អស់យើងយកកបៃចោលបានដែរចូលបងប្អូនមានស្មារតីប្រយុទ្ធដំណាក់កាលត្រូវប្រយុទ្ធគឺប្រយុទ្ធគិតមិនផុតប្រឈមខ្ទប់យ៉ាងត្រូវវាយបងវិញមែនទេបងប្អូនប្រយុទ្ធច្បាស់ហើយនឹងមានលទ្ធផល3របួសស្លាប់
bởi dân dây này thấy này thiếp được không là bỏ hốn cứ chọt cúc nó mô hình sẵn trong dây chọt cúc bay cái bảo mà nấy nhưng trong tự mình ai bóng ôn rung bóng thả anh ấy chân thử tự đâm thả rồi chút chung mối chung bóng ai cán cứ trong tự chọt cúc bóng thấy xua ta hôn xe mặt ngay chặt mà rồi nhẹ đi á hát hát ý bàn cho hôn xe mình mặt ngay chặt mà rồi nhẹ bị bút bị phúc lô quá rong chằm mưa lại mà nấy mình ít dương áo để hôn xe chuẩn bản tì bồn ôn đồng nạc ca tục chẳng cứ trao tay bà giúp đồng bày rụ bà bồn ôn mình bà giúp tì bồn ôn sạch bà công khai công khai tử nè cho cục tử mà nấy thì dương đâm cho bài mà nấy bây giờ cho to mà dương trâu đâm thật luôn dương lên chỉ luôn dương này bởi to thì dương miên cầm đất năng đi kỳ thủ đăng thang anh như mấy cô mấy tên bởi dương đâu ai ai chứ cứ hôn sai nâng bà xâm à ca cùng riêng rồi bác quán xâm lạc dương rõ hốt công đê chỉ rung bấng xông thoa mê ta bị hôn sai công đê chỉ rung bấng thạc la si xâm áo ấy sao hôn sai mình ai si xâm áo tê bố quán mê xa là chết chỉ khá bằng bồn quận mình ai xì xmau thì bờ hôn san bạc cả là xì xmau cứ còn tại luôn ở sạch tận óc một chung khi như thế mà nó đâm bay quận xì cứ nâng cái xì sạch đoạn này từ bông thoa mê ta bị hôn san đôi rồng bấn khá xì xmau chẳng anh chấm đất mới để khi nhóm chồng là dây thả nè và đôi từ là không phải tích cam với chị ở lấy chúng ta lọc vào mình nâng lúc bị phục lục chừng đi khuyên lực thích bởi chí tập tay nha đài mình bởi chút tí nếu mà mình cái đời, nếu bà răng cái đời, nếu cổ rê cái đời khuyên lực thích bởi chí tập chút bởi chút bởi chút nâng mình đó là lực thích bởi chí tập tay ao dưỡng đòi xa tại dưỡng đào tú nế thua chí ác thẩm thử thua chí ác sở bằng tí cứ trâu tay cao cho bởi chút mình đây thả đói cá tổ vá đôi cả tỏ xuống đôi cầm lăng đôi cả nặng bắt cầm lăng chiếc sạc căm một phiếp ác hân xà bởi dương thì dây thầy mình đây thật phơ sạc căm một phiếp to quá ác hân xà sạc căm một phiếp to xuống mặt tị bởi dương dây thì sao ấy khơi anh ấy thì sao phải chạy cái tị dương trâu tại to xuống mặt tị miên tí bình chọt nâng bùng rít ca to xuống mặt tị rồi bao dương ở căn cạnh thùng ca bởi dục rồi bỏ dương là bên ấy cứ ca to su mà tệ tam rút thiệp mà đấy sớp từ đường rộp thông bình đại hôn sáng và trăng từ đường rộp thông bình đấy dễ khai vào bản này ở lấy dương ta lọc vào mình thả cho Putin đã lẽ khăn từ Ukraine đốt hôn sáng trong này để khi nhóm dây thả sắp mình rồi lẽ khăn rồi bỏ Putin á miễn đây thả bởi anh chôn anh prom cắt đây ở anh ao xong thì tiếp từ anh khi khi nhé khi đồ ấy mà nhé bởi anh trong ban xong thì tiếp anh trao sóc chất sắc hay chùm nuôn buôn đầm băng buôn đề đồ gì càng càng hôm sáng được cái này cứ sắc hay năng rồi bởi anh trong ban xong thì tiếp anh trao tại chọc trôi cho mùi anh bởi anh mình chọc trôi cho mùi anh xâm lập anh hỏi cột hâu và nâng thác bỏ chia thật bà tài hôm sáng có đặt chung một lần này nhé thảo bà chưa tập tài bóng phân bật nâu khăn ông bị phục lô dân này chung một bà chưa tập tài mân bình chạm bì bà chưa tập tài đi bóng phân tâm rực bọc nà để mình chung một bà chưa tập tài đài cứ rực bọc Pol Pot Pol Pot mình chung một thạc căn của chia bà chưa tập tài nè bọn thả lời dân xưa mà ta ta nâu khăn ông rực bọc Pol Pot căn của chia bà chưa tập tài nâng ốc bà man liền nhạc bà chưa tập tài bà man liền vì dù lại ta lớn đi phải chia tập tay hôn sai nè ta mà đủ bấm mang nhẹ cho cúc anh nó khinh đôi cái này mày đấy nhưng bà hôn sai con chi mà lúc thay thâu che mắt kê đừng khăm mắt bờ vót để sạc đồ sai có đau khăm mắt kê bắt tay giang hơi bờ vót sạc con trai tao mình ai cũng lo mà nè nên biết đã sơ sơ phâu đã trở lại mày đấy chúc bạn hơi hôn sai nên con trai chi mà lúc lì xả chậm chúc bạn rồi rồi nên chỉ chân thao tiếp khuyên cụ biệt buộc phải cho bắn miền này nhân thái để vượt thái tới sơn ra hiên buộc khi nhau nơi sọc ràng bòn rất thế
บตาบันเดอร์คุณสุกนั่งประวัติศาสตร์อันนี้คุณสายนะอัพเมียนบานสางสนาดายเตจุปุ่มมุกประวัติศาสตร์โดยซาตรงเวอร์เท้าตีประวัติก่อนประเชิดแต่ปตัยปตัยตั้งดาวจุ่มกระบาลเกตังปรักตังหลังยิดดำไปเอาแต่จดจ่อให้เกอวดท่ากันนักปะไปยิ่งจนเมียนมันหนุ่มแต่ก่อนเถอะบางคนขยมบังหอมีแต่นาเคยขยมแชร์วิดีโอนู้กระไรขังเจอเนี่ยขยมวิดีโอนั้นขยมเคยแต่ใจดำในปตัยขยมพร้อมยัยยัวยัยแบบบุญบุญปรามชนะไหมขยมท่าเปลได้เมดนอมในขนมปฏิกรมันนี้นะมนุษย์สกจัดลุดตักแฮลตักสนักยมจุกามิลใส่ใส่บาดกาไอ้นะกบาดกาตามเพลาให้ใส่ใส่กับโฮตักเนกิสลันยึดจนอันนั้นนะบอกโอ้สตาจิกาสมแดงสตาจิกาบังคับบังคอมเตียงอาราหายนะไก่กินดีได้ขยมเสียถาคืนสักกรรมผิดกูเรย์ขังจึงนักดาวเนี่ยความโตรคนใส่บางคนเนี่ยความโตรกันนักปักไปชี้จุดจันวีเก้าสับพิโรยสัตย์แต่เนี่ยเพิ่มคนใส่สัตย์แต่เนี่ยโจดับไปดูชีวิตปัจจุบันกันนักปักไปชี้จุดชี้กันไล่ดูชีวิตนะบางคนมนุษย์ตั้งแต่ดูชีวิตดูไม่ได้ทำไมคือบางมันโจจมูกคนใส่แต่คนใส่สำหรับเจ้าละอาจารย์อ่านหนังวีอัดกันนักปักไปชี้จุดไปยืนไปยืนตึ้งวิอันยึดบ้านแบบยามติดพักขมิ้นกาควมตัวดีขณะประชุมขมิ้นกาควมตัวดีบางมิ้นกาควมตัวแม่นะหุ่นสายก็อัดคลายใจมันลุ่มยืมมิ้นไปจีประโยชน์ที่อุดตัดมิ้นหมดตัดนักเพิ่มมิ้นหนุนดาวเฮาเกี่ยวกับกูเลยตัดปนท้ายเด็กขนมปฏิกรรมไปจีคืออัดมิ้นกาควมตัวดีสมาชิกขณะปัดไปจีจนสักแต่บ้านมกอมปีกาจับจุ่มรึเนี่ยมันบอกดูชีวิตต่างๆจังอันนี้บ้านจีแต่ที่ยมเรียกโดยแต่นั้นปูตินสกจันดาเองโดยตีมวยคือประเปียกซ้ำแต่เพียบโดยคะแนนจุดรู้จักปูตินท่าใบจองบานซ้ำแต่เพียบเต้ากัดดมบังบุญอ้อยตื่นรู้สิคุณแสงท่าใบจองบานซ้ำแต่เพียบเต้าจบโจลให้เกี่ยวกับเกี่ยวกับท่าแต่นั้นจบโจลปัจจัยพี่ซ้อมแรงสิมันจะโจรไม่ไหวโยกกับบัตรตะจงก่อโยกกับเพลิงตะจงก็บาโอเคไอ้คนนี้ฉลาดทำไมบอกกับเพลิงใดไอ้ใบยัยท่าใบมันโจรบังไงบังไงนะมันรู้จะโจรอะไรมันเนี่ยจริงเราขนมปฏิกรรมปีจีกำสัตนะบางคนมันรู้เราขนมกระดาษปัดปีจีจนสุดใต้จีเนตดอกดูจีวันตีกูเอาอันนัดตะเวนตีโนราเพียงเบื่อที่จะเคยเติมขนมอันนัดนะบางคนยืมอันจุลยืมกงเต็มเก่าตัวเน็ตได้โจโจเลยตัวไว้ปะฮาปิมบนบนเมาอันนึงเน็ตคลาดโดยชันเตะอันนี้ยิงแตะเดียวจ้ะเมียไปมิดได้โจโจเลยชันเตะโดยลุกล้นอันยิงแตะเดียวปนใต้บังโอนคณีปัจจุบันมันดังแต่คณีนั้นเตารองตุกเวทเนียอย่างนาตีในขนมระบอกซ้ำเด็ดเพียบคนใส่นั้นไปซาไทยดีบังโอนนะดีเป็นลังบอกคนขนมระบอกโปรต้ามนุษย์ดีเผยคลายกินมาโลกสนับในขนมระบอกคนใส่ปัจจุบันมันดังที่ไปจีจุดดีเผยบกปูอย่างนาตีบังโอนอัพมีนซ้ำแต่สกสวัสดิ์พิบสำหรับอายุชีวิตตีอันนั้นก็ได้คนไซน์เขาทำประชีตปฏายหายปลปลก็ไปเขาทำประชีตปฏายได้จีสิวันมูฮัมหมัดสลายกรรมประเทศเนมีนเลยไปพบโลกยังปมเปิลดักตัวนักกรรมรูสีเวนนะพอเนี่ยกู้การชลอยตอบไปเดินสิดักละคันนี่ตื่นเลือดอุยเครนจีสิวันดักตัวนักกรรมปะดอยกลุ่มร่วงขานั่งรับโอยกตรบสมบัติรัสเซียในไกลประเทศเป็นนั่งปูตินมันชลอยตอบอันนั้นไปโยงตามไมค์กัมเซนชมสินะ VOA สำเร็จสำเร็จท้าพวกรบนั่งประเทศเนี่ยมีนเตียงบุบเปิลพลันยกตรบสมบัติระบบรัสเซียสังเครียมปัจจุบันมองปนแม่เนี่ยกู้ชีสมปอนน่ะมั้ยมองปนจำปิโซนราในใจเอามีนดูคนสายท้าดิคุณแซนท้าโคกเฮ้ยนะคุณแซนก็ทำไหมก็ต้องอันเนี่ยมันเจ้าอัดตึ๊บปะไตจะเปียกไอ้บอกโอนประเทศได้เฮาท่ามาห้าวนายจะเลือกไปกบลูว่ามีบุญบอกโอนอันจีตุสได้บัดจีสานในโยบายแต่มีบอกโอนกล้าก็อัดดังเต้แต่สนับสนุนนะตัดดังนะตีมวยคือสปีบอลตีที่คือเซตเกตตีใบคือกาตุตีบุญคือบัดจีสานกาตุนั่งไอ้เกย์จ้องสมควรนะมันบอกโอนเคยประเทศในเรื่องปิดพบโลกปัจจุบันกิจจอมสมควรนะแบบ
กงนี่ยายท้าอัดปังอันตรจิตนี่อเมริกาปังแน่ประเทศมหาอำนาจกันเดือดทองกันแต่ปังอันตรจิตอันตรจิตไม่ได้จิตอันตรตุ่มเน็ตตุ่มนองบางอย่างเจอจิตได้นิ่มตุ่มเน็ตตุ่มนองคือสมควรหนักไหมจิตที่สมควรหนักไหมมันแม้จิตประเทศเราบอกล้วนด้วยอเมริกายังมือสมควรหนักไหมปุ้งที่พวกโลกให้เอ้ยได้ไปคลายเกี่ยมหาอำนาจเราแต่ยีเนี่ยปูไก่จองสมป้วนยงเคลือบใบยื่งโดยหุ่นใส่ปากไก่ฉลุกจมวยบอร์เต้เต้าแต่จมวยปีเย่เกิดจันในหนึ่งยวนอันนั้นบินเน่ปนท้ายนะหุ่นใส่ก็มีจมหนึ่งมวยได้กดจองสมป้วนได้นะไม่ไปย้อยมากกว่าหุ่นใส่สู้ทั่วสตรอบิพุกโลกประเทศนี้มวยหนึ่งมวยกิจจองสมปวนปุ่งริดมัดตะเพียบในเรื่องไปพบโลกนั้นไปอติปลในประเทศประชาชนระหว่างเกฮอนไซน์สู้จักบังจึงมุ่งไปพบโลกมวยจังมูลปนตายกอดจองสมปวนนั้นไปประชาชนระหว่างก่อนเต้าฮอนไซน์จองสมปวนนั้นไปประชาชนระหว่างก่อนคือจองจึงมุ่งในนาดิจองจึงมุ่งไทยจองจึงมุ่งลาวจองจึงมุ่งยูนให้ไอ้ไปพรุ่งซ้อมเรียนสีเหมือนเหมือนตรีบานหามควดแต่ขนมสตรอเบอรี่ที่ส่งไปแต่ดับบันจุ่มวิ่งนั้นก็เกมมันเอาไอ้ซอมเบรนซีโจได้บางคนนั่นที่จะลองทาคุณแซนแฮมซอมเบรนซีแต่โจสตรอเบอรี่ซอมซีโจสตรอไทยกับมันเนี่ยสตรอลาวกับโจมันเนี่ยโจลุ้นกรมทาสตรอลาวซอมเบรนซีโจเดอร์มาเลเซียช่างไงปีทำไมเราหดเราจวบจันนะก็คุณแซนเด็กบกปูได้เด็กกระดาวกับไฮได้จันดาฮอนมันเนี่ยให้ไออันนั้นคือคุณแซนกับกาปีผู้มาสักเดียวบ่ายมันเนี่ยปีพรุ่งก่อนมันศึกษาฉบับนักกังบุเชียก็ลองเมาบังอัดมีนเนี่ยบอร์ตีจัดคางช่วยโดยเฉพาะปอดยวนช่วยหรือก็ยวนปัดดุลจนหงส์แสนก็เถิดดังก็เถิดดังท่าเธอไม่โตจีก็เธอสังเกตก็เหมือนเต้าบัดมองอีบีเอบัดมองสังควรบัดเลือดพวกโลกงานอะไรทั้งไม่เอาแต่ก็เต้าจะมวยยวนจะมวยล้าจะมวยไทยคือดำไปที่ระบบสวัสดิภาพในระบบประกาศระบบก่อนคนสันจบประเทศต้องหันที่ระบบในระบบประกาศประเทศเรายังสู้แต่คนสันจบไอ้ยืมเหมือนดังปัจจุบันมนุษย์ลุยสำคัญนั่นนะบางคนระบบได้เกี่ยวยืมคืนคือที่ระบบมันประเทศระบบประเทศปัจจุบันในพวกโลกคือโซปันประเทศนิมวยนิมวยจึงกล่าวจังไอ้นิมวยมันแต่ลิ้นนี่นะขยมมันดังเนี่ยตีหอดาเบอร์ตีหอดาเบอร์ขยมเนี่ยขนมจีเมประกาศมีรับประกาศขนมประเทศกัมพูชีโซนนะจังกาปีผู้มีสัญญาบายสวัสดิภาพจีรบอมยมเธอถือไหมยึงเบอร์ขยมโซนนะเธอปรับไทยกับเตะไทยไม่สกัดตัวแต่เอาไอ้เก้พวกเก้มันเพลย์นะบดเธอปรับยุ้นเธอปรับล้างไม่สกัดจังขยมบังลอยเอาโซนนะบังลอยไทยหาสับเลียนละสกสกัดเธอไอ้ซะขอนไตก่อนแต่ลุยของต๊อกนั่งคืออาเนโซนระไอ้บังตือปฏิจจคางนั่งไอ้กาปีบานตอนนี้บังปุ้นขมายเวทนี้ยังไม่ดังอันนั้นก็ไม่ได้ปรับยืนติมันนี่อายุลุยจะจูลพวกธรรมดาในโยบายนั่งบางคนคือดอกโดอะไรไปดีสิสบายบ้ามันดอกโดก็คือตามยืนติบ้ามันเอาไอ้กี่จมนั่งบ้ามันเอาประจอยติเก้แกคือตามยืนติให้แกคือตามยืนก็จะลองทักเกย์สัมปันบางคนมีเรื่องมวยขี้ยงไปใหญ่เรื่องมวยจับหน่อยนะปรุงเรื่องอักษรสลักคลาสที่ปุ่นจุลได้ช่วงไปจังไปกาเปิดเรื่องนั้นเรื่องในแนวแอฟริกิเลนี่มีนประเดี๋ยวปุ่นมีนกูสนายปีกูอามวยนู่กูมีนขี้ยงใหญ่ที่สูติมีนบางคนนะทุลปฏิอาคในเคยนะมารยาเต็มในขนมเฟซบุ๊กไอเรื่องใครๆไปยี่ปีนี่ตีมาเนี่ยตีปีนี่ตีดิขี้ยงใหญ่จับขยงจะจัดมือได้กันหนึ่งเมียนกูสนายปีกูเก่งกุยซาซองคนนี้เนื้อตามบังเนื้อตามเพลิงบังในจังไตดอลตามวยนุ่มเมียนทมะอาบูตาลิปสัตว์ดงปปนาไหนมาดอจับซองซาตีมวยเถิมเถิมกับซองซาตีมวยนึกซองซาเก้มือมุกมันเนี่ยใส่ด้วยมือมุกจมอันนุ่มไม่เฮียนบอกคนนี้สกอมมาบอกดึงตุ้งอามนุมีดไอ้สัตว์ดงปะปนาไหนอัดเฮียนเต้อนุเคินจังเตี้ยสงสารนั่งขังมกกะมาว่าจะไม่เนียมจิตกรมเพราะเหมือนกาเปี้ยสงสารไอ้กี่หมดทับหนึ่งมกสงสารจึง
ដល់តែពេលអនុដើរទៅមុខមួយទៀតឃើញសង្សារមកគូទៀតມັນខេខេវាថើបវាថើបសង្សារអនុទៀតដល់តែថើបទៅអាអ្នកគូទី1នោះវាថាអូទៅវាដូចតែគ្នាទេធូរបន្តិចប៉ុន្តែបុរសគូទី2ហ្នឹងណាគឺអត់សុខចិត្តទេតាមបងប្អូនតាមមកស្រីដាសំតាមអាមួយសាច់ដុំធំមើលមីតប៉ុណ្ណានៃលោកអល់ទៀងណាគឺដើម្បីឲ្យអស់កោមកវាយនៅមុខសង្សារដើម្បីបញ្ជាក់ថាអញខ្លាំងប៉ុន្តែបងប្អូនមិនរើកាលឡើងអត់មិនរើអនុពេលរត់ទៅចិត្តទៅដកលុយតែវាដកលុយវាដកលុយច្រើនណាស់មួយដៃហ្នឹងណាវាដកលុយមួយដៃខុចឲ្យទៅតែគេប្រាប់ថាអើមិនណាមិនណាអនុគាត់តែឃើញលុយមិនខ្ញុំហៅតែលុយលុយបងប្អូនមនុស្សលុយរិចប្រើអីក៏បានដែរអនុឃើញលុយវិញវារស់ស៊ីបានណាចំនេះមានតែណាឲ្យលុយមួយដៃទៅនោះទាញមកចាប់អូកកមកអញ្ចឹងចាប់អូកកមកលេងបោកចាប់បោកបួនព្រោះប្រឡាក់ដីជោគហើយគេទះដៃណាដល់ទៅពេលអញ្ចឹងទៅសង្សារនោះគេអូមោទនភាពហ៎ណាអានឹងបានសិនជាកូនប្រុសដល់តែពេលអាគូទី1នោះគ្នាស្រីមិនសុខចិត្តធ្វើឲ្យខ្លាហានដូចគេមើលអានោះគាត់ឃើញអញ្ចឹងយើអានោះធ្វើបានរឿងឲ្យអញធ្វើមិនបានដល់តែពេលទៅអានោះចាប់ក្បួយកបោកព្រុសលៀនដាថ្លឹងមិនវាអត់ឲ្យលុយតែមិនវាទាដែរវាហត់ដៃដែរវាថាសុំលុយមកអានោះឆ្ងល់ទេលុយអីវាយហើយសិនមានឯណាអត់បានលុយផងចាប់ហើយបាច់បោកព្រុសតាមពិតអាគូទី2នេះវាយលុយដែរប៉ុន្តែយើងសួរថាអរូបភាពដែលយើងឃើញហ្នឹងណាអរូបភាពដែលយើងឃើញនៃម្នាក់គូទី2ហ្នឹងវាយបោកដួលហ្នឹងមិនមែនជាការពិតទេអាហ្នឹងគេឲ្យលុយហើយឲ្យលុយមុនឲ្យថើឆេងហូកូឡំបឺសដូចហ៊ុនសែនអញ្ចឹងណាហ៊ុនសែនគាត់ធ្វើអាសម្បើមគាត់ធ្វើថាអឺអញអានេះតែថៃស្ដាប់អញឡាវស្ដាប់អញយួនស្ដាប់អញអាយយើងមិនដឹងថានៅក្រោមតុកហ្នឹងវាស្អីគេខ្លះថៃណាសាច់ដុំមកប៉ុណ្ណានេះមិនស្ដាប់ហ៊ុនសែនបងប្អូនថៃណាសាច់ដុំមកប៉ុណ្ណានេះមិនស្ដាប់ហ៊ុនសែនហ្នឹងហ៎ឥឡូវខ្ញុំសួរបងប្អូនមើលមើលមានទាល់តែឲ្យអីគេមិននឹងឲ្យស្អីអត់ដឹងតែទៅតែឲ្យអីថៃចេះណាស់បើមិនចេះវាមិនមែនទៅយកសិវិនបុរីរំស្រះកៅមិនយកខេត្តខ្មែរបានទេមនេះយួនទៅចេះណាស់បើមិនចេះវាមិនទៅយកកម្ពុជាក្រោមបានទេមនេះហ៊ុនសែនណាបើគាត់ខ្លាំងគាត់ទៅយកកោះត្រាល់បានបាត់ហើយគាត់បានតែសម្លុតតែកូនចៅខ្មែរគ្នាឯងទេទៅសម្លុតយួនយួនតមកវិញឥឡូវមានឃើញយួនណាចាប់បានយួនប្រមាណអ្នកឲ្យរឿងជេរហ៊ុនសែនក្នុង TikTok ហ្នឹងចាំតែភ្លើគេចាប់ជនជាតិគេទៅហើយយួនគេមិនសម្លុតជនជាតិគេទេយួនបើគេចាប់គេចាប់តែរដ្ឋមន្ត្រីទេយកទៅជួកព្រោះគេជួយប្រទេសជាតិបើទៅហ៊ុនសែនអត់ទេចាប់តែគ្នាក្រីក្រទៅតាមមូលដ្ឋានតាមភូមិតាមអីទៅសម្លុតសម្លុតសាហាវណាស់បងប្អូនសម្លុតខ្មែរគ្នាឯងបង្ហាញពីអតច្រឹកព្រីផ្សៃហ្នឹងបងប្អូនជាមួយបរទេសអូនក្បាលលើក៏គ្រូនជុំលើកដៃញ័រសាពះចេះសំបីតែប្រឆាំងនៅមិនប្រឆាំងទេគាត់តែខ្វែងសំដីជាមួយយួនហ្នឹងទូរស័ព្ទទៅគេមុនទេហៅឡូអេមើយឌីដងកងធីមដាក់គុកមកដៃដុំឌូដាំដុំឌូម៉ែអឺខ្ញុំត្រូវការចេះទីខ្ញុំចង់និយាយប្រឆាំងឯងតិចណាមិត្តវៀតណាមសូមទោសអានឹងល្បែងយូរវាយខ្ញុំបងប្អូនចំពោះបរទេសវិញអូនក្បាលឲ្យប្រប្របបើចំពោះខ្មែរវិញនិយាយតែពីកំតិចនោះកំតិចខ្ញុំថាខ្ញុំយកនៅលើប្រវត្តិសាស្ត្រនេះដូចអត់ទាន់មានទេអ៊ីតលីក៏ដោយបើប្រៀបធៀបទៅមានហ៊ុនសែននេះដែលប្រកាសកំតិចជនជាតិខ្លួនឯងណាប្រទេសដទៃទៀតដូចរុស្ស៊ីប្រកាសកំតិចអ៊ុយក្រែនត្រូវអាហ្នឹងព្រោះមិនជនជាតិគេមែនទេកំតិចអ៊ុយក្រែនហោះដូចប្រទេសណែពួកហាម៉ាស់ប្រកាសកំតិចអ៊ីស្រាអែលអ៊ីស្រាអែលវាប្រកាសកំតិចហាម៉ាស់អ៊ីស្រាអែលគេតែកំតិចអ៊ីស្រាអែលលើខ្លួនវិញនៅលើលោកនេះណាមានតែហ៊ុនសែនមួយគត់បំមានពីកាត់ចោលមួយមានតែហ៊ុនសែនមួយគត់ដែលប្រកាសកំតិចជនជាតិខ្លួនឯងហើយញ័រអោនក្បាលចំពោះបរទេសឲ្យប្រប្រោចចឹងញាក់សាច់តែត្រឹមឥឡូវស្ងាត់បត់ឈឹងជាមួយយួនហ្នឹងមិនហ៊ានទៀតអត់ចេះតែនិយាយបោកគេតែប្រទេសតែប្រដាក់អត់ដឹងថាទូរទស្សន៍សោណារាកំពុងតែមានវិជាប្រយោជន៍ភាពពេញពិភពលោកមិនចឹងអានេះសម្ដេចដើរលើបាតដៃសោណារាហ៊ុនសែនគិតអីក៏ខ្ញុំមិនដែរអានេះខ្ញុំនិយាយអំពី G7 ត្រឡប់មកវិញដាក់ទណ្ឌកម្មគឺសេដ្ឋកិច្ចមែនទេអញ្ចឹងយើងចោទជាសំណួរឯខ្មែរចម្រើនហើយខ្ញុំទាញដើម្បីចោទទៅជាសំណួរឯសួរថាតើអាចទេនៅថ្ងៃមុខប
បើខ្មែរនៅក្នុងស្រុកដែលខ្ញុំនិយាយបែបនេះនឹងប្រយុទ្ធតស៊ូមតិឲ្យចុះលណាតស៊ូមតិគេថាតទៅហ៊ុនសែនចាប់អាហ្នឹងគេយើងឲ្យហ៊ុនសែនចាប់ហ្នឹងណាយើងឲ្យហ៊ុនសែនចាប់ចាប់ទៅឥឡូវបើយើងមិនឲ្យហ៊ុនសែនចាប់ទៅយើងធ្វើម៉េចយើងធ្វើម៉េចដែលហ៊ុនសែនមិនចាប់មានតែចុះចូលជាមួយហ៊ុនសែនបើយើងស្ម័គ្រប្រយុទ្ធតបងប្អូនស្ម័គ្រប្រយុទ្ធអានឹងអ្នកតស៊ូមតិដូចមួសុខួរនៅក្រៅទៅអាចទេដែលអន្តរជាតិនឹងរឹបអូសទ្រព្យសម្បត្តិបុគ្គលខ្ញុំនិយាយតំណេះមួយច្បាស់មិនសំដៅទៅលើអ្នកធ្វើឆ្កួតមិនសំដៅទៅលើអ្នកឆ្កួតទេសំដៅអ្នកធ្វើឆ្កួតសម្រាប់អ្នកធ្វើឆ្កួតត្រូវតពុកសោនរាសោបុនផងសម្រាប់អ្នកឆ្កួតស្ដាប់សោនរាទៅភ្លឺណាបើតែសម្រាប់អ្នកដែលអត់ដឹងខ្ចល់អីនិយាយមិនក៏អត់យល់ដែរបងប្អូនថ្ងៃមួយខ្ញុំឃើញមនុស្សធ្វើឆ្កួតនិងមនុស្សឆ្កួតមួយចំនួនគេបង្ហោះសេចក្តីថ្លែងការណ៍ថ្កោលទោសសំរងស៊ីដែលសំរងស៊ីនិយាយថាស្នើឲ្យអន្តរជាតិដាក់ទណ្ឌកម្មបុគ្គលហ៊ុនសែននិងអ្នកមានអំណាចសវណ្ណរារ៉ាស់អានោះសំស៊ីនិយាយច្បាស់ណាប៉ុន្តែពួកនោះនេះណាគេថាសូមថ្កោលទោសចំពោះសំរងស៊ីដែលអំពាវនាវឲ្យអន្តរជាតិដាក់ទណ្ឌកម្មសេដ្ឋកិច្ចកម្ពុជាណាដាក់ទណ្ឌកម្មទ្រីភិបទ្រីភិបមិនកម្ពុជាណាមែនទេដាក់ទណ្ឌកម្ម CICC មាន ICC មិនណែសម្បត្តិកូនច្បាស់មិននេះណាឲ្យចូលយួនណាវាជួកវាចាប់រដ្ឋមន្ត្រីនៃក្រសួងសេដ្ឋកិច្ចអីយោធកាត់ទោសហ្នឹងមានតែយួនកាត់ទោសយួនដាក់បុគ្គលបុគ្គលដែលបំផ្លាញប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សចូលទៅជាឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិធ្ងន់ធ្ងរបុគ្គលនិងអ្នកមានអំណាចបាក់ពួកមែនទេសំរងស៊ីនិយាយច្បាស់បុគ្គលមានអំណាចនិងបាក់ពួកសំសុខប៉ុន្តែពួកនោះវានិយាយចឹងណាបើអ្នកឯងប្រឆាំងជាមួយសំរងស៊ីអ្នកឯងត្រូវនិយាយថាអញ្ចេះខ្ញុំសូមថ្កោលទោសសំរងស៊ីដែលអំពាវនាវឲ្យអន្តរជាតិដាក់ទណ្ឌកម្មលើបុគ្គលមានអំណាចនិងបាក់ពួកអាហ្នឹងបានវាត្រូវហ៎អាហ្នឹងបានវាត្រូវបើអ្នកឯងទៅគេនិយាយអញ្ចេះអ្នកឯងទៅនិយាយចុះអញ្ចឹងបាននេះខ្ញុំថាបើអត់មាន Facebook កែមេស្លាប់កែលេបហ៎បកកែកន្លែងកំពូលកន្លែងហ្មងបងប្អូនកំពូលកន្លែងបងប្អូនទៅមើលសារសំរងស៊ីមើលក៏និយាយប្រហ្នឹងឯងដាក់ទណ្ឌកម្មបុគ្គលមានអំណាចនិងបាក់ពួកមិនមែនសេដ្ឋកិច្ចកម្ពុជាទេសំរងស៊ីមិនដើរឲ្យបរទេសណាទៅដាក់ទណ្ឌកម្មឯងប៉ុន្តែពួកនោះទៅតែកន្លែងហេតុអីគេថាឥឡូវយើងសួរមើលដូចខ្ញុំនិយាយមិនដាក់ទណ្ឌកម្មទ្រីភិបកាប់បំផ្លាញព្រៃឈើណានេះអាហ្នឹងល្អថាប្រជាជនគ្រប់គ្រងថាដូចស្រុកយួនក៏ដាក់ទណ្ឌកម្មដែរគ្រាន់តែគេមិនចាំបាច់អន្តរជាតិទេតឡាការគេកាត់ទោសមកតែព្រឹងស្រុកណាស់ជួបមកគេនិយាយថាសុគន្ធគិរីអ៊ុំហេហ៊ុនសំរងស៊ីនិយាយថាអញ្ចឹងដូចថាឲ្យជាតិអញ្ចឹងពីព្រោះហ៊ុនសែនជាខ្មែរណាហើយចុះបើសិនជាថាដាក់ទណ្ឌកម្មហ៊ុនសែននិងបាក់ពួកអាហ្នឹងណេះដូចដាក់ទណ្ឌកម្មសេដ្ឋកិច្ចជាតិព្រោះហ៊ុនសែននិងបាក់ពួកគឺជាខ្មែរហើយចុះហ៊ុនសែនចាប់កម្មសខាដាក់គុកហ្នឹងហ៊ុនសែនមិនចាប់កម្ពុជាដាក់គុកឲ្យព្រោះកម្មសខាជាខ្មែរហើយចុះហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិហ៊ុនសែនរំលាយខ្មែរហើយព្រោះគណៈបក្សសង្គ្រោះជាតិជាខ្មែរហើយចុះហ៊ុនសែនណានៅវ័យសំរងស៊ីរៀបរៀងសំរងស៊ីណានេះដាក់ទណ្ឌកម្មសំរងស៊ីមិនឲ្យចូលស្រុកនឹងភូមិសាស្ត្រនយោបាយជុំវិញហ្នឹងណាមានន័យថាហ៊ុនសែនដាក់ទណ្ឌកម្មអ្នកបើសិនជានិយាយថាដាក់ទណ្ឌកម្មបុគ្គលគឺជាការដាក់ទណ្ឌកម្មជាតិសំរងស៊ីមិនទាន់បានដាក់ទណ្ឌកម្មបុគ្គលព្រោះអន្តរជាតិអត់ទាន់បានដាក់ទណ្ឌកម្មហ៊ុនសែននឹងបាក់ពួកណាម្នាក់ទេណាប៉ុន្តែហ៊ុនសែនបានដាក់ទណ្ឌកម្មមនុស្សច្រើនណាស់ណាគឺកម្មសខាជាប់គុកសំរងស៊ីមួសុខួរអេងឆៃអៀងត្រូវបានរារាំងនិងសកម្មជនគណៈបកប្រឆាំងនិងមេធ្នាក់ដឹកនាំខ្លះដូចជាស៊ុនចាន់ធីដូចជាថាក់សេថាយកំពុងតែជាប់គុកអញ្ចឹងបើសិនជាដាក់ទណ្ឌកម្មបុគ្គលគឺជាការដាក់ទណ្ឌកម្មជាតិហ៊ុនសែនទេដែលកំពុងតែដាក់ទណ្ឌកម្មជាតិនោះព្រោះបច្ចុប្បន្នណាមានតែហ៊ុនសែនទេដែលដាក់ទណ្ឌកម្មបុគ្គលកម្មសខាសំរងស៊ីថាក់សេថា
nè châu việt nã ấy xin xin chị đào nè nè xuân chẳng thí nè chân bom phun tấn nè bà cả na khơi cả nặng bạc và chỉ chân nẹt mua chấm luôn bộ ai o đang phơi cốt bom phun từ dây cho bạn dây thắt xong liền xí đặt toàn là cắm bọc cô lên bạc bộ dây cho bạn mình men chiết tê nè hai bà thà bọc cô lên bạc bộ đừng chiết để cho hôn sáng đặt toàn là cắm cầm sạc khá chặt cầm sạc khá đặt cục hôn sáng chặt chiết đặt cục nhưng trong chưa sống nô tôi với nhá có ai đây bom phun có ai đây nè có ai đây vì pro sẽ tập cách được không bật tích na này bật tích nhưng mà sẽ đạt được cam bị chia cứ bật tẹt cả lá khné đối xử nhanh chứ mà lên được phục lộ bảy chục bọn á ba cả nát đặt toàn là cầm tới nữa nè cứ vì ai thời còn là vì mình toàn đó là nặng cả là đi còn là giống như dây tiên sinh nhá hả Rusi đã lệnh hẳn từ Ukraine đối hôn sản đại cứ soát phải được rồi Rusi thả và anh chọn ban sang là tiếp phải từ ôi bật tích một anh hay từ nó anh sẽ biết anh không phải chăng mỗi anh hôn sản với khné bởi anh chọn ban sang là tiếp hãy từ chọn chọn cho mỗi anh cũng bọc cho nào anh bọc mà này anh mà bạc tế nâng anh từ cả nặng bạc ở nhà nà chỗ đi miền là anh mùi thế anh nâng hào ạp và chia tập bạc tài nè nè sở rây thiếp chỉ tu ấm bọc cơ lên mà nụ cổ rộp mà nâng cổ rộp à nâng kì cổ rộp à nhá và anh nâng nâng mọi người tí tí cử dương khơn chi sử vấn bắt đầu lưu xí bù vi chì bà hàm này bọn tay có mất bạc quả thả anh ra chết từ hồn xài này mọi người hôn sáng có miền lùi chẳng ở vây để quạt với cư dương mươn mình khuyên tí nếu chỉ cao bình châu ăn rạc chịp mà đang chỉ quạt bà ấy khá dương mươn mình khuyên tí mà thế và ta ở vây để dương có áo dương mươn khuyên cứ sắp tay chưa được bắt lại khai vung sốt thì rừng pre cho mẹ share thì rồi nít thích ăn pre cho mẹ được tay tiền tu được tốt xôn bà ra sát khâu chân và đặt cả phát đồ mắt của mình ประเทศนบักตีปีสวิสมาริกาในนี่ใจเลยตายปฏิเตบบุญไงนี่ในขนมปฏิกรรมไปเชื่อปฏิกาปัดดันระใบพ่องวีเขาแล้วหายนรกไปพบโลกปฏิกาบาลตัวยูโรมันตายปริจมันตูรตุโซนระเนื้อจะมือจานเนื้อจะมันคนใส่ก็คลาดตูรตุโซนระนะคนใส่ก็คลาดแยกสัตว์บุญcòn là lưu tụt tụt xôn ra để nhỏ mà từ một con pin bị đóm á, à lấy dân mưa mưa, pratica ní mình cua nè mưa mưa khay chiên thì mình ai thì, bu thò mà đá, pratica bao tuần bị phục lộ, bao tuần là rock á, số ôm số kỳ, cái nong pin để mùi, hay pratica nó sọc hôm ai bật đằng sẽ tạt cu, lục đặt bay tiệt á, tôi lục đá giúp á, sập mặt con trở lại, cứ mình ai thì, mình lúc ai miền này thá, cứ cái sọc po đầm miến, nếu cái nong rơm bọc quần nặng mà nên chẳng lẽ bạn chỉ nơi khôn ông rập bập khốn po đầm miên thì dây ấy net talk show nơi khôn ông rập bập khốn nên dây rồi miền này kiểu mưa lúc lấy ta ao bạch khai chua rồi mưa mà lúc ấp sóc pe thôn tròn nơi rập bập khốn pe kia từ mưa bạt đầu kia từ mưa cầm để thi mà nó số số lần tv chấm riêng này nó có thể các bạn mà lúc lúc tất lúc đây từ mưa cầm để thi bạt đầu từ mưa cầm để thi trong thơ cầm để thi chấm riêng mà lúc ấy đôi anh nó treo đá của nó treo bị chằng cái nhé đôi khi nhom thọc an ấy thế à nè cái phơi sợi tê tớ chai sợi mệt hôm nay dướng chọc lên mũi hàng rục chặt á nên sau hôm nay dướng rục chặt đó nè menu người ta trong cô tới thì sao menu nó người ta hôn sai nó còn thời menu cô tầm hóa mà còn nữa hôn sai thời menu còn lọ khô đào tập pi chân tớ bao còn mưa cả nặng bận như chuẩn tích cho lòng rồi trường ai nè nè đại quan tro cả nặng bận như chuẩn mưa để dây được sơn ra miền ca quan tro nè phục tập phục đây dây ăn miền thế bao còn mà thấy bờ bận đã ở miền sai mà nút sai hôn toàn nè cái bơm po ở miền hôn sai mà nút mà cắt đây không một tay cầm một chiếc bao ăn miền bận đào ăn miền ai tiến nè mà nút một mưa sơn ra sam sai sập khay đi muốn được muốn còn là bao chuai mỡ bận từ một khay rồi nè bây sai bắt cho bận nè mà nút bị stress มนุษย์ก็สับเพิ่มปอดมีนองไซนั่นตัวเด็กยมเลือกหลังใหญ่บันมันเจ๋งสอมมันซีกินใหญ่ท่าสนาอันตรายเจ็ดดักตอนนักกันมันเนี้ยบกกลมีนำนายนักปัดปุ๊บไม่เติมที่ตอนนักกันเศรษฐกิจเศรษฐกิจมีนะครูนไอหนึ่งโยลุยจีบมากรกเน็ตดักตอนนักกันเศรษฐกิจคือเน็ตได้ใช้ลุยจีบรับปอนเรียนดาราคิงคือหายโยตนากระเป๋าครูนไอเนี่ยตอนนักกันมองว่าหนาปกลุยที่ตอนนักกันนะขวัญใจโยมตามสุนันไอ้เกมเมดี้ก็จะเซมปีเนน่ามันเนี้ยชุมพวกไอ้แก้วไอ้เพลชมวย
អត់បីនេះកៅសុកថៃកៅស្អីគេនេះភូមិខ្មែរម្នាក់មានលុយ2000លានដុល្លារអានេះមិនដាក់ទណ្ឌកម្មជាតិតាមពិតអាលុយនេះជាលុយរបស់ប្រជាជនសំរងស៊ីក៏មានដើរយកលុយបានមកកាក់មកសេនេះណានេះសំរាយបានហ្នឹងអានោះអត់ទណ្ឌកម្មទេបងដាក់ទណ្ឌកម្មសេដ្ឋកិច្ចគឺពួកពុករលួយហ្នឹងហើយដើរយកលុយកយម្នាក់នេះអានោះនយោបាយកថាកយម្នាក់ហ្នឹងគឺមានលុយរាប់ពាន់លានដុល្លារចុះទូទាំងប្រទេសតើពួកហ្នឹងដាក់ទណ្ឌកម្មជាតិយ៉ាងម៉េចអ្នកដែលដាក់ទណ្ឌកម្មសេដ្ឋកិច្ចហ្នឹងណាដូចជា90ឃៀងនេះហ្នឹងណាអានឹងបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចហើយហ៊ុនសែននឹងដាក់ទណ្ឌកម្មសេដ្ឋកិច្ចអ្នកដែលដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅក្នុងប្រទេសកម្ពុជាគឺហ៊ុនសែននឹងដាក់ពួកហ្នឹងហើយបានសំរងស៊ីប្រាប់ថាត្រូវដាក់ទណ្ឌកម្មអ្នកដែលដាក់ទណ្ឌកម្មសេដ្ឋកិច្ចកម្ពុជាតាមពិតទៅបើសំរងស៊ីនិយាយចេះត្រូវហើយលោកជិតម៉ារីណាម៉ៃសំរងស៊ីនិយាយហ្នឹងគាត់ត្រូវហីគាត់ថាបើសំរងត្រូវនិយាយចេះសូមឲ្យអន្តរជាតិដាក់ទណ្ឌកម្មទៅលើអ្នកមានអំណាចពួកអ្នកមានអំណាចនឹងបាក់ពួកដែលកំពុងតែដាក់ទណ្ឌកម្មសេដ្ឋកិច្ចកម្ពុជាត្រូវបងអានឹងមានអ្នកណាបបាក់យល់តែពិតពាក្យនឹងត្រូវអ្នកដែលដាក់ទណ្ឌកម្មសេដ្ឋកិច្ចកម្ពុជាគឺពួកពុករលួយដែលលួចសេដ្ឋកិច្ចកម្ពុជាម្នាក់រាប់ពាន់លានដុល្លារទៅដាក់ក្នុងកប៉ាល់ពួកនឹងដែលសំរងស៊ីប្រាប់ថាដាក់ទណ្ឌកម្មអ្នកដែលដាក់ទណ្ឌកម្មកម្ពុជាដាក់ទណ្ឌកម្មអ្នកដែលសម្លាប់សេដ្ឋកិច្ចកម្ពុជាត្រូវពីព្រោះបើកណែយើងដាក់ទណ្ឌកម្មអ្នកដែលដាក់ទណ្ឌកម្មកម្ពុជាដាក់ទណ្ឌកម្មពួកជនផ្ដាច់ការនិងបាក់ពួកដែលសម្លាប់សេដ្ឋកិច្ចកម្ពុជាគឺវាបានបញ្ចោតទឹកប្រជាជនទៅវិញទេវាខាតបញ្ចោតទឹកបុគ្គលណានេះមែនបុគ្គលកៅសុខៀងមែននេះវាខាតបញ្ចោតទៅលីសាឈឹមទៅហ៊ុនសែនមែនប៉ុន្តែវាបានបញ្ចោតទឹកប្រជាជនវាខាតបញ្ចោតទៅកយមែនវាខាតបញ្ចោតទៅពុនដាមែនប៉ុន្តែវាបានបញ្ចោតទឹកប្រជាជននេះអានឹងឯងដែលខ្ញុំនិយាយរឿងមួយអានេះវាចូលប្រធានបទទី2វាប្រតិកម្មនេះខ្ញុំនិយាយលេងតែប៉ិតប៉ិតខ្ញុំចង់និយាយចឹងអានេះប៉ិតមានបងប្អូនយើងជាច្រើនតែមនុស្សជាច្រើនជឿសូនារ៉ា 100% បានត្រីលួនគាត់តែមានបងប្អូនគាត់និយាយលេងមានម្នាក់ខ្ញុំតបប្រមាថគាត់ទៅលោកគ្រូគេចុះចូលហើយគិញហឿងអាយ៉ាលោកគ្រូមិនទៅមិនចុះចូលបានបញ្ចោចចាលោកគ្រូខ្ញុំឃើញអ្នកខ្លះនៅប្រើឈ្មោះគណៈបពប្រឆាំងហ្នឹងណាចុះចូលទៅគេមានផ្ទះគេមានឡាននេះគេមានសន្តិសុខគេមានតំណែងគេថតរូបគេដើរ selfie ខ្ញុំថាអឺចម្លើយខ្ញុំនិយាយលេងចេះទេហើយនិយាយលេងតែប៉ិមូលហេតុដែលខ្ញុំមិនចុះចូលគណៈបពប្រជាជនព្រោះខ្ញុំអត់ចិត្តស្និទ្ធនឹងមិនមែនជាគ្នានឹងមិនមែនជាបាក់ពួករបស់សំរងស៊ីបាក់ភ្នំស្រុកកំដៅមិនចឹងអាយើងមើល fresh new មែនភាពច្រើនគេភ្ជាប់តសំរងស៊ីតើសូនរ៉ាជាអ្នកប្រាជ្ញជាទស្សនៈវិទូអសូរបុណ្យអសូរខ្ញុំមិនមែនកូនចៅសំរងស៊ីផងហើយខ្ញុំមិនមែនជាអ្នកស្និទ្ធជាមួយសំរងស៊ីពីព្រោះជាទូទៅគេថាដូចព័ត៌មានខ្មែរក្រហមហ្នឹងណាអ្នកដែលស្និទ្ធជាមួយសំរងស៊ីម្នាក់បានបដិសេធខ្លួនពីសំរងស៊ីចូលបម្រើគណៈសុំចូលរួមជាមួយជីវភាពគណៈបកប្រជាជនអ្នកស្និទ្ធចិត្តស្និទ្ធជាមួយសំរងស៊ីម្នាក់ឈ្មោះស្អីចឹងទៅខ្ញុំចេះតែមើលមុខចុះអាចចិត្តស្និទ្ធអញដៃស្គាល់កាត់យកអានេះនីតិសម្លេងអំពីមនីមេត្តាភូមិកម្ពុជាតឺតឺតឺចឹងទៅអានឹងថ្ងៃត្រង់ហើយនឹងយកកដាលជប់មុនបាត់ប៉ុកថ្ងៃត្រង់ជាពិសេសថ្ងៃត្រង់ក្មេងៗមិនទាន់គេងអាហ្នឹងសូមជូនសំឡេងអំពីវនីវរបស់មាតុភូមិកម្ពុជាហើយគេចាប់ដើមចោះចូលបងប្អូនណាអ្នកដែលស្និទ្ធជាមួយសំរងស៊ីជាងគេណាមនុស្សច្រើនណាស់ស្និទ្ធជាមួយសំរងស៊ីសំរងស៊ីក៏ស្និទ្ធជាមួយបេះដូងប្រជាជនទាំងអស់អានេះបើយើងនិយាយជាភាសាសកលនយោបាយប៉ុន្តែមនុស្សដែលចិត្តស្និទ្ធជាមួយសំរងស៊ីគឺភាគច្រើនមួសុខួរចិត្តស្និទ្ធជាងគេអេងឆៃអៀនមែនទេអាយើងនិយាយតែពីរអ្នកហ្នឹងចុះភាគច្រើនអ្នកដែលស្និទ្ធជាមួយសំរងស៊ីគឺមួសុខួរអេងឆៃអៀនមែនទេបើមួសុខួរទៅចុះចូលអាហ្នឹងចាំមិនចាំធ្វើអីអញ្ចឹងអ្នកខ្លះមុខប្រែតាំងបោមុខសំរងស៊ីមិនស្គាល់សំរងស៊ីស្គាល់ទេណា
អ្នកខ្លះគេថាអ្នកស្និទ្ធជាមួយសំរងស៊ីណាបានចុះចូលផ្ដាច់ខ្លួនជាមួយសំរងស៊ីគេថាសំស៊ីក៏អត់ទាំងជាអាណាចិត្តស្និទ្ធនឹងអញខ្លះហ៎គេតែដើរយករូបថតនឹងមកនេះអញ្ចឹងបាននេះគឺថាអ្នកដែលស្និទ្ធជាមួយសំរងស៊ីមានច្រើនគឺខ្ញុំមិនដឹងទេប៉ុន្តែបើខ្ញុំដឹងឃើញសកម្មភាពតាមរយៈសកម្មភាពគឺទី1មូលសុភួរទី2អេងឆៃអៀងចាំមូលសុភួរអេងឆៃអៀងទៅផ្ដាច់ខ្លួនស្រីពេញនេះចាំថាស្និទ្ធនឹងសំរងស៊ីចិត្តដិតជាមួយសំស៊ីនេះអ្នកខ្លះនេះអូនៅអាមេរិកនៅបារាំងគ្រាន់តែទៅទទួលយកឡានទៅទទួលសំរងស៊ីស្និទ្ធមួយសំរងស៊ីដែរអាបងប្អូនយើងខ្ញុំទៅអាមេរិកបើអត់យកឡានទៅទទួលអ្នកដែលយកឡានទៅទទួលជាមួយសូនតារាស្និទ្ធសូនតារាទាំងអស់បាច់ឡានអើបើអត់ទៅយកទទួលខ្ញុំជិះអីទៅអាមេរិកខ្ញុំរត់ផ្លូវមិនឃើញដូចគ្នាទេបងប្អូនមកនៅមកដល់ក្រុងខ្ញុំខ្ញុំទៅទទួលណ៎នេះអើដូចដែលលោកស្រីមូលសុខួរគាត់មកក្រុងខ្ញុំខ្ញុំទៅទទួលព្រោះគាត់មានស្គាល់ខ្ញុំមេភូមិក្រុងខ្ញុំខ្ញុំមេភូមិទៅណាខ្ញុំដឹកទៅនឹងគាត់ថាសូនតារាមានឡានទេសូនតារាគឺជាអ្នកក្រីក្រនៅស្រុកអរុបអត់ទេណាបងប្អូនទៅណាមកណាបងប្អូនមិនមកដឹកអត់ទៅតែបើឲ្យពឹងថាឲ្យសូនតារាទៅយកខ្ញុំជិះតាមផ្លូវខ្ញុំផ្លូវខ្ញុំគឺឡានក្រុងរត់ភ្លើងលើដីរត់ភ្លើងក្រោមដីបងប្អូនមានឃើញវីដេអូមួយដែលអ្នកមីងមោសុភួរគាត់បង្ហោះអានោះខ្ញុំទៅយកគាត់ខ្ញុំមានឡានណាទៅយកគាត់ខ្ញុំជិះរត់ភ្លើងណាពួកខ្ញុំអត់ឡានមែនជិះរត់ភ្លើងមែនទេអញ្ចឹងមានន័យថាក្រុងហ៊ុនរត់ភ្លើងនឹងស្ដាប់ជាមួយមោសុភួរមិនប្ររត់ភ្លើងដឹកមោសុភួរអ្នកខ្លះគាត់តែបានដឹកថតជាមួយសំស៊ីមិនដឹកខ្ញុំមិនបាច់ចាំដល់សំស៊ីសម្បើមពីផងសូនតារាមិនថតជាមួយអ្នកណាផងមែនទេអញ្ចឹងមូលហេតុអីអានេះនិយាយលេងតែប៉ិតនិយាយលេងអានេះប៉ិតវាប៉ិតមួយចម្លើយវាមានផ្សេងយីបងប្អូនដឹងហើយមិនបាច់ទៅនិយាយទៅអាកម្មត្រូវបងប្អូនណាអូមនសិការឆាន់ទៀតអើយខ្ញុំដឹងហ្នឹងមិនបាច់ទៅនិយាយទេមិននិយាយថាអីលុកក្បាតអើយខ្ញុំមិននិយាយទេព្រោះអានេះគេហៅសំនួរបែបណាឆ្លើយបែបនឹងសោកទៅមូលហេតុអ្វីបានជាសូនតារាមិនចុះចូលជាមួយគណៈបកប្រជាជនពីព្រោះខ្ញុំមិនចិត្តស្និទ្ធជាមួយសំរងស៊ីនិងមិនមែនជាកូនចៅសំរងស៊ីចាប់នេះវិញចុះសូនតារាជារណាសូនតារាជាអ្នកប្រាជ្ញជាទស្សនៈវិទូមែនទេទស្សនៈអ្នកដែលមានគំនិតទស្សនៈវិជ្ជាបើអញ្ចឹងគណៈបព្វជិជនក៏ស្វាគមន៍ខ្ញុំទេនេះគណៈបព្វជិជនគេស្វាគមន៍តែអ្នកដែលផ្ដាច់ខ្លួនពីសំរងស៊ីថាយើងខ្ញុំមិនមែនជាកូនចៅសំរងស៊ីហើយក៏មិនមែនចិត្តស្និទ្ធពីសំរងស៊ីឯងអត់ខោបអត់មានឯងផ្ដាច់ខ្លួនគេហ្មងអារោថាកូនចៅសំស៊ីផ្ដាច់ខ្លួនទៅដេកស៊ីចាយនៅស្រុកខ្មែរម្ដងអឺវាមិនដែរអេដល់យូរយូរទៅម្នាក់គណៈបកប្រជាជនណាបងប្អូនធ្វើការ30-40ឆ្នាំទីមែនជាគេបោះបង់ចោលគេយកអត់មើលមុខឯចំណែកអ្នកដែលស្និទ្ធអត់ស្និទ្ធអ្នកដែលប្រើពាក្យស្និទ្ធជាមួយសំស៊ីណាគ្រាន់តែអ្នកហ្នឹងថតជាមួយសំស៊ីមិនដែលស្គាល់ផងបងប្អូនឡើងរដ្ឋមន្ត្រីចូលស្រុកហ្នឹងគេមានឡានបយងតាមណែអីគេគុំរាយាបើនិយាយទៅសន្តរាជនិយាយបែបវិទ្យាសាស្ត្របើខ្ញុំថាហ៊ុនសែនឲ្យលួយអ្នកចោះចូលខ្ញុំចិត្តថាខ្ញុំអត់ដឹងប៉ុន្តែបយងតាមគុំរាយាព្រោះគុំរាយាចោះចូលនៅរដ្ឋទៅថៃមែនទេបើថាហ៊ុនសែនជួលមនុស្សឲ្យទៅទទួលគាត់ដេកស៊ីជីយន្តហោះនៅសន្តាគារផ្កាយ5នឹងយងនរណាគេបងចាំបានថាបងប្អូនរៀនពីសន្តារាត្រូវនិយាយបែបវិទ្យាសាស្ត្រគុំនិយាយតែប្រទេសតែប្រដាននិយាយតែប្រទេសតែប្រដាមានន័យថាចិត្តថាណានេះបងប្អូនឥឡូវខ្ញុំសួរបើយងហ៊ុនសែនទិញនេះទិញដូរគឺយើងយងគុំរាយាមែនទេក្នុងបទសម្ភាសអាស៊ីសេរីជាមួយនឹងជនចិនបាត់រាប់ម៉ឺនដុល្លារបងប្អូនអានឹងឋានៈត្រឹមគុំរាយាផងណាហើយយើងបើយងលើការជួលមនុស្សនៅក្រៅប្រទេសដើម្បីទៅផឹកស៊ីថតរូបសบายជាមួយហ៊ុនសែនយងណែណាខ្ញុំចង់ដឹងបងប្អូនយើងកូនសិស្សសូនតារាពេញមើលណែណាឆ្លើយមួយម៉ាត់ត្រូវអរមេតាអ៊ុំ100បន្ទុកបាទឆ្លាតហ៎បាទអតទៀតពីណាអានបាន3អ្នកចុះគឺរមេតាអ៊ុំ1ហ៎អូវិរៈហ៊ុនសូនបន្ទុកបាទចឹមគាត់ចឹមសរ៉ាត់ទំចូលបាទសូមនិចស៊ូសូនបន្ទុកបាទសូនបន្ទុកតើទៀតអានេះអានឹងសារ៉ានេះ
อ่าบองจันเฮงโซนบรรทุกแล้วบานมารอยมาเนี่ยได้ท่าว่าอ่าคริสเซนโซนบรรทุกยงเหลือคนแสนตึงจุลมนุกไกรปฏิพักซีมันเนี่ยอ่าคริสตินาคังมารอยบรรทุกน่าสกไซมารอยบรรทุกน่าเลียนอุ้มมารอยบรรทุกเออมีนมารอยบรรทุกใช่ไหมนะกำลังสดโซนบรรทุกสำนางแมสมารอยบรรทุกนะส่งเอื้อนอ่ำเฮือนอ่ำร้อยปันตุกนั่นเนี่ยสัตว์สารุระร้อยปันตุกนะรถกุนเทียยกอกตุ้ยพวกอกตุ้ยยังถ้ายกเนี่ยตัวมันนี่มันยกเองจะเอียงก่อนเต้เลยพอเองจะเอียงก่อนมันได้ก่อนมันชูเลยมันยกมือสังหัวก่อนเถิดได้มือสังหัวก่อนเกี่ยก่อนมันได้ตีโจลขนมนะยกอกตุ้ยเนี่ยอัตริสบายจึงฮะอกตุ้ยบ้าอกตุ้ยก็ต้องยิงกับเขาเองก่อนอกตุ้ยคลุนไอ้นั่งง่ายในตรังบานกีจูลในตรังบานกีเป่าจี้ยุนฮะบอมโอนาอีปีแคลิฟอร์เนียปีอเมริกาแคลิฟอร์เนียจะดาววาสิงตันประมวยเมาส์นะประมวยเมาส์จี้ยุนฮะเติมเมาส์เดซี่ลุยรับลิ้นดุลาบอมโอนจังยังเติมยงอกตุ้ยจังไงนะโซนราโซยามันแมนจีเนี่ยจัดสนับนั่งซอมเรียงสีให้มันแมนจีโกนจ้าวซอมเรียงสีตอนเด็กปีจำตัวขนาดปัจจุบันจะอัดมือมุกยืดที่จำไม่จำอัดสองเจ้าฝนโซยักยมอารอซีอัดบานเก๋บางคนอันนี้ยมใจเรื่องหน่อยเรื่องนึงปัดคุณสายก่อนใจถามแต่ขนมวีดีโอก็ตุ่มลีแมนใบเกลียหานาเพ็ดត្រូវតែថែរក្សាអ្នកចុះចូលហើយតែងតាំងឲ្យតំណែងដើម្បីកុំឲ្យពួកគេអន់ចិត្តត្រឡប់ទៅវិញបងប្អូនមនុស្សស្ដាប់តាមហ៊ុនសែនដូចស្ដាប់តាមប៉ុលពតអញ្ចឹងសមាជិកគណៈបព្វជិជនគេមិនហ៊ានជាមួយហ៊ុនសែនទេតែជាធម្មជាតិនៃចិត្តរបស់មនុស្សជាធម្មជាតិនៃចិត្តរបស់មនុស្សគឺគេខ្ពើមណាស់បងប្អូនខ្ពើមរឿងអីខ្ពើមអ្នកចុះចូលណាបងប្អូនអ្នកណាដែលកើតជាព្រះពុទ្ធគណៈបព្វជិជនអ្នកគ្រប់គ្រងគណៈបព្វជិជនសកម្មជនគណៈបព្វជិជនមិនជាព្រះពុទ្ធទេណាបងប្អូនមានតែមិនអត់ចេះច្រណែនណាអ្នកខ្លះនៅក្នុងគណៈបព្វជិជននឹង30 40ឆ្នាំរមតោកចាស់មួយម៉ានរបស់គណៈបព្វជិជនមានច្រើនណាណាហើយទៅអូសទាញបានមកអាអ្នកអូសទាញខ្លាំងជាអ្នកមានអាអ្នកបងប្អូនមានដឹងទេគណៈបព្វជិជនដែលគេប្រើទៅអូសទាញហ្នឹងណាខ្លះហ្នឹងគឺរបាយស៊ីម៉ានផងគណៈបព្វជិជនខ្លះគ្នាក្របងប្អូនប៉ុន្តែនៅអូសទាញបានមកបានចូលទៅអានោះគេបានតំណែងគេបានកំរងផ្កាគេបានក្រុមប្រឹក្សាគេបានអីណាទុកជាហ៊ុនសែនខំប្រាប់គណៈបកប្រជាជនណាក៏ដោយពួកគេមិនហ៊ានជាមួយហ៊ុនសែនពីព្រោះតែពួកគេខ្លាចទេតែក្នុងចិត្តណាគេស្អប់ភាពអយុត្តិធម៌ដែលអ្នកចំសារ៉ាត់ចូលគណៈអ្នកដែលបំរើការគណៈបកប្រជាជនរាប់សិបឆ្នាំបងប្អូនចូលអតីតទៅវិញគឺអត់តែមានលុយចូលពេតផងចំណែកអ្នកចុះចូលគ្រាន់តែប្រើតែមសំរងស៊ីគ្រាន់តែប្រើថាស្និទ្ធជាមួយសំរងស៊ីណាចូលទៅគេសិតតែឯកឧត្តមបងប្អូនអយុត្តិធម៌ណាសម្រាប់គណៈបព្វជិជនអានឹងហើយបាទខ្ញុំមិនចូលគណៈបព្វជិជនព្រោះខ្ញុំគោរពសកម្មជនគណៈបព្វជិជនទាំងអស់ខ្ញុំមិនស៊ីខ្សែលើខ្ញុំមិនអាចគេងចំណេញលើសកម្មជនគណៈបព្វជិជនរាប់ម៉ឺនរាប់លានអ្នកដែលធ្វើចលនាគាំទ្រហ៊ុនសែនយូរហើយតែរបាយការណ៍ហត់បានសូនតារាមានគុណធម៌មូលហេតុដែលខ្ញុំមិនចូលគណៈបព្វប្រជាជនដែលខ្ញុំនិយាយលេងតែប៉ិតប៉ុន្តែវាអប៉ិតនឹងតែខ្ញុំចង់និយាយទី1មកពីខ្ញុំនឹងមិនស្និទ្ធជាមួយសំរងស៊ីហើយមិនមែនជាកូនសៅសំចោះសំរងស៊ីសូនតារាជាអ្នកប្រាជ្ញទី2គឺខ្ញុំមិនកេងប្រវ័ញ្ចគណៈបព្វប្រជាជនខ្ញុំអាណិតដល់សកម្មជនគណៈបព្វប្រជាជនយើងថារាប់លានយកវាពីច្រើនគណៈបព្វប្រជាជននិយាយទៅទទួលស្គាល់ហើយវាធំហើយសកម្មជនគណៈបព្វប្រជាជនរាប់លានអ្នកដែលខំតស៊ូតាំងពីក្មេងរហូតដល់ចាស់សក់ស្កូវរកតែម៉ូតូមួយជិះមិនបានឯចំណែកពួកចុះចូលគ្រាន់តែប្រើតែងសំរងស៊ីត្រូវបានហ៊ុនសែនលើកជាកូនធัวហ៊ុនសែនមកយោងតាមកងរាយា
ហ៊ុនសែនឲ្យលុយឲ្យឡានឲ្យផ្ទះឲ្យសំបែងអាគ្នាផ្សេងផ្សេងទៀតនឹងអញ្ចឹងមានន័យថាហ៊ុនសែនណាប្រមាថមើលងាយសកម្មជនគណបកប្រជាជនប៉ុន្តែឲ្យតម្លៃសំរងស៊ីឲ្យតែណាស្និទ្ធជាមួយសំរងស៊ីឲ្យតែណាជាកូនចៅសំរងស៊ីដឹងតែបានលៀបសការៈដឹងតែបានលុយដឹងបានឡានដឹងបានកណេះតែចុះអាអ្នកស្និទ្ធជាមួយហ៊ុនសែនបំរើហ៊ុនសែនរាប់សិបឆ្នាំហ្នឹងសូនតារាសូមគោរពអ្នកដែលបំរើគណបកប្រជាជនណាដែលគ្នាបំរើដោយស្មោះត្រង់ប៉ុន្តែប្របាក់របាយកកស៊ីមានគ្រូសាបំរើគណបកប្រជាជនខ្លះរត់កូនចៅរត់ទៅធ្វើការស្រុកថៃអស់ហើយអញ្ចឹងខ្ញុំមិនដាច់ចិត្តទៅកេងប្រវ័ញ្ចគណបកប្រជាជនខ្ញុំសន្តរាមិនដាច់ចិត្តទៅយកបុណ្យស័កទៅយកទ្រព្យសម្បត្តិណាកេងប្រវ័ញ្ចលើគណបកប្រជាជនដែលធ្វើការរាប់សិបឆ្នាំមកហើយអត់បានប្រយោជន៍អីដោយគ្រាន់តែខ្ញុំស្និទ្ធជាមួយសំរងស៊ីខ្ញុំអត់ធ្វើចរាចរណ៍ព្រោះអត់គុណធម៌ខ្ញុំមិនអាចមិនគប្បីចំពោះសមាជិកគណបកប្រជាជនរាប់លានអ្នកទេស្រីពេលខ្ញុំអាណិតសមាជិកគណបកប្រជាជនទៅវិញទេបើនេះដែលគ្រាន់តែពួកលលកក្បាលតងោល២៣ក្បាលហ៊ុនសែនប្រើមានប្រយោជន៍រឿងអីចាំបាច់ប្រើលោកហ៊ុនសែនមានអំណាចប៉ុណ្ណានេះហ៊ុនសែនបច្ចុប្បន្នកាន់អំណាចរចនាសម្ព័ន្ធទូទាំងប្រទេសកម្ពុជានឹងត្រូវដឹងគុណសកម្មជននៅមូលដ្ឋានដែលស្មោះស្ម័គ្រមិនមែនដឹងគុណអាលោកទេអាលោកនឹងណាអត់មានប្រយោជន៍អីទេគាត់តែបានប្រើឆាស៊ីទេគាត់ថាជាចិត្តសាស្ត្រដើម្បីអូសទាញគម្រាមកំហែងប៉ុន្តែមនុស្សបងប្អូនមើលពួកអាលោកទាំងអស់នេះជាច្រឡំអត់បានអត់បានលៀបសការៈចុះសមាជិកនេះរបស់គណៈបកប្រជាជនដែលជាអ្នកគ្នាអាលោកនឹងគ្នាបានអីស៊ីសរុបសេចក្តីមកមុននឹងចូលទៅដល់របៀបប្រចាំក្រោយសំណួរចម្លើយនឹងបញ្ហាផ្សេងផ្សេងមូលហេតុអីបានជាសន្តរាមិនចុះចូលជាមួយគណៈបកប្រជាជននិយាយលេងតែជាការបិទសច្ចធម៌មានហេតុផល2យ៉ាងទី1ខ្ញុំមិនស្និទ្ធនឹងសំរងស៊ីខ្ញុំមិនមែនជាកូនចៅសំរងស៊ីសន្តរាជាអ្នកប្រាជ្ញជាទស្សនវិទូទេទី2ខ្ញុំមានគុណធម៌មិនកេងប្រវ័ញ្ចស៊ីលើក្បាលឬក៏ណាមិនកេងប្រវ័ញ្ចគណៈបកប្រជាជនសកម្មជនអបិលដែលគ្នារមានរាប់លានអ្នកធ្វើការបំរើគណៈបកប្រជាជនរាប់សិបឆ្នាំប៉ុន្តែអត់ស្មើនឹងមនុស្សដែលគ្រាន់តែជេរហ៊ុនសែននិងប្រឆាំងហ៊ុនសែនថាខ្លួនមិនកូនចៅសំរងស៊ីស្និទ្ធសំរងស៊ីយោងតាមនៃគង្រៃចាទទួលបានលុយរាប់ម៉ឺនដុល្លារបានផ្ទះបានឡានបានវិឡាអយុត្តិធម៌ណាសូមតារាស៊ូស្លាប់មិនក្បត់គុណធម៌និងសូមគោរពសកម្មជនគណបកប្រជាជនដែលខិតខំប្រឹងប្រែងដើម្បីគណបកប៉ុន្តែបានផលទៅលើពួកក្បាលលោកចុកចូលទៅវិញប្រិយជំនិត Share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតស៊ូសានអ៊ីបស៊ីណាជីទូរទស្សន៍សូមតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតអយុត្តិធម៌ណាខ្ញុំមិនចូលរួមប្រព្រឹត្តទង្វើអយុត្តិធម៌ជាមួយនឹងសម្ដេចអគ្គមហាសេនាបតីជួនសែនឡើយបាទថ្ងៃនេះយើងមានម៉ោងចូលទៅដល់របៀបវរៈចុងក្រោយសំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងណាបាទស៊ូសៀនអៀបបាទរីករាយថ្ងៃឪពុកទិវាគុណឪពុកហេតុអ្វីស្រឡាញ់ចូលចិត្តមនុស្សល្អក្រែងអូប្រសិវែងវែងបាទស៊ីណាត់ជាចុះកាវាលោតទៅលឿនខ្ញុំមិនមែនចង់អានវាលោតពេកយើងទាញមកបបាបាទអ្នកមើលខ្ញុំអានគាត់ថាម៉េចក្រែងឲ្យតែល្អស្អាតមនុស្សតែងតែស្រកអើបងប្អូនហ៊ុនសែនចង់ឲ្យគេស្រឡាញ់ក៏ទៅជុំក្បាលគាត់ទៅយកខ្សែធ្វូកកគេមកស្រឡាញ់អញព្រាមមនុស្សចង់ឲ្យគេស្រឡាញ់ធ្វើតែអំពើល្អតែចប់បាទអាបើបញ្ភូគ្រប់គ្រងលោកគ្រូបាទយុត្តិធម៌នៅកម្ពុជាសូនតារាសយបងប្អូនហើយទីវាចង់ថតរូបមួយសំរងស៊ីប្រកាសថាស្និទ្ធមួយសំរងស៊ីមើលក្លោបានលៀបសការៈអង្គគេចាំបានថាខ្ញុំវាអត់ស្និទ្ធជាមួយសំរងស៊ីមិនជាកូនចៅសំរងស៊ីសូមថាមិនកូនចៅសំរងស៊ីទេបាទខាត់ម៉ាក់ហើយក៏វិញមិនស្រឡាញ់ចូលចិត្តមនុស្សល្អបាទខ្ញុំបានអានបញ្ញមិញសគុណអ្នកទេរីអូមីសែន How does អីគេអានងោរសេវែងពេក Race million ខ្មែរពីអបាទអាបងណៃសច្ចធម៌មិនចំណុយការយល់ឃើញប៉ែតត្រូវហើយសច្ចធម៌មិនចំណុយការយល់ឃើញសច្ចធម៌ហ្នឹងគឺសួងឈៀនថាតែមានរឿងមូល
ណែអញយល់ឃើញថាម៉េចក៏វាមូលដែរកើតចាស់ឈឺស្លាប់ណែអញយល់ឃើញថាម៉េចក៏វាកើតចាស់ឈឺស្លាប់ដែរបាទនេះអ្នកដែលបំរើគណៈបកប្រជាជនរាប់សិបឆ្នាំបាទនេះក្រលហានរាប់ម៉ឺនរាប់លានអ្នកអាលលោក2 3ក្បាលចុះចូលទៅមានឡានមានផ្ទះមានវិឡាមានបំស័កជាការពិតអ្នកឯងចង់យល់ឃើញថាម៉េចក៏ដោយជាការពិតដែលសោនារាមិនអាចកេងប្រវ័ញ្ចស៊ីលើក្បាលសកម្មជនដែលខិតខំបំរើគណៈបកនាំអំណាចជូនហ៊ុនសែននិងការពីអំណាចរបស់គណៈបកប្រជាជនដោយសារតែមន្ត្រីមូលដ្ឋានមិនមែនដោយសារពួកលោកនិងពួកចុះចូលទេបាទនេះតើយើងសួរថាមន្ត្រីគណៈបកប្រជាជននឹងបានអីអានឹងគឺជារឿងអយុត្តិធម៌ដែលខ្ញុំមិនអាចធ្វើបានគឺខ្ញុំមានតែគោរពចំពោះសកម្មជនរបស់គណៈបកប្រជាជនរាប់លានអ្នកទៅវិញបាទអពូនអឿតបាទមានតែរូបភាពច្រើនរូបមេដៃរូបផ្ការូបបេះដូងនិងរូបស្រឡាញ់ណាមានសារខ្លះចាក់ចំបេះដូងបងប្អូនទៅបងប្អូនយើងរកនឹកនិយាយអត់បានមានតែរូបគ្រប់ភើបមានតែរូបផ្ការូបបេះដូងនឹងឯងចិនសុភាត្រូវណាស់ប៊ុនធឿនឡុងអាចទេអីគេប៊ុនធឿនឡុងបាទយើងមានយូរមានមួយអាចទេចលនាក្រៅប្រទេសចូលមកជួយប្រទេសកម្ពុជាយើងវិញអេអាចទេឥឡូវកំពុងតែធ្វើអីសូនតារានិយាយនេះកំពុងតែចលនាគឺមានន័យថាជាសកម្មភាពតស៊ូមតិឥតឈប់ឈរណ៎នេះហើយហ៊ុនសែនក៏គាត់កំពុងតែធ្វើហ្នឹងគឺគាត់ធ្វើចលនាដើម្បីណែទប់ស្កាត់លទ្ធិប្រជាធិបតេយ្យបើយើងនិយាយអញ្ចឹងចលនាបច្ចុប្បន្នវាមានពីរគឺចលនាសម្លាប់លទ្ធិប្រជាធិបតេយ្យប្រព្រឹត្តដោយហ៊ុនសែននិងចលនាសង្គ្រោះប្រជាធិបតេយ្យប្រព្រឹត្តដោយគណៈបកប្រឆាំងនៅក្រៅប្រទេសនិងក្នុងប្រទេសចប់យើងនិយាយចេះបាទប៉ុន្តែសួរថាមនុស្សអត់ចលនាងាប់ណាអាសគុណទីរីបាទបន្តទៅអ្នកដតីផាន់សែមហើយហ៊ីលយូលលកក្បាលត្រងោលលលកចិត្តរត់នឹងនិយាយឃើញហើយវិញអឺមែនរត់ទៅលលកគេដែរសិនកោសក់សិនណាខ្ញុំហ្មងមិនដែរណានេះតែស្ដាយសក់ហ៎ស្ដាយសក់បងប្អូនកុំមិនចង់ធ្វើអាលោកគេដែរគេលោកបានឡានដូចស៊ីស507ស្ដាយសូនារ៉ាសក់វែងបើសក់តងោតប៉ែកចូលធ្វើអាលោកហ៊ុនសែនទៅណាម្លេះបែរជាអូសម្បើណាបងណាដើរទៅដើរណាទ្រុតត្រាសកម្មជនគណៈបព្វជិជនហ្វរ៉ានីចាន់រាប់សិបម៉ឺនពាន់អ្នកម្ដងមើសបាត់មីចបាទអាសុខអីគេសុខភ័ណ្ឌណាអត់មានអីទេតោះតោះទៅណាហ៊ីនលីវបងជូមស្យើប្រូអីគេ profile professor បាទអឺធឿនប៊ុនឋានសុស្ដីបាទប៊ុនឋានគាត់មានរិទ្ធគុណធាអត់មានអីទេខាត់ម៉ាក់គេខំធ្វើល្អហើយមិនទៅគេម៉េះមានន័យថាម៉េចបាទអេធ្វើទៅសំឡុតគម្រាមកំហែងមនុស្សមិនគេហៅថាល្អបងប្អូនបើចឹងចេះទៅខ្ញុំទៅសំឡុតគម្រាមកំហែងគ្រូសាណឯងវិញខ្ញុំធ្វើបងប្អូនធ្វើល្អមិនមានន័យថាចេះយើងទៅដាក់បាតលោកស្ដាប់លោកណាយើងទៅឲ្យចែកណោយក្មេងៗនៅវត្តហ្នឹង100កូនសាសហើយយើងដាក់បាតលោកហើយយើងសពះលោកជាងសោតធោះស្រាប់តែចេញពីវត្តមកយើងទៅភ្ជុំដល់ភ្ជុំខួរក្បាលនៅសម្លុតអ្នកភូមិណាហើយដើម្បីឲ្យគេហ្នឹងឲ្យលុយខ្លួនឯងដើម្បីឲ្យខ្លួនឯងយកលុយទៅដាក់បាតលោកយកលុយទៅឲ្យក្មេងៗបងប្អូនហ៊ុនសែនធ្វើល្អខ្ញុំមានតែថាអីគេណាបន្តែតង្វើគម្រាមសម្លាប់មនុស្សដូចវាយវាយបងប្អូនវាយហ្នឹងគឺវាជាចេតនាប៉ុនប៉ងណាអាហ្នឹងយើងត្រូវចឹងបាទណាបងប្អូនចាប់មនុស្សដាក់គុកមានន័យធ្វើល្អបងប្អូនបើចាប់ចោលល្អដូចចាប់ផាច់ស៊ីថាណាដូចជាយោងតាមសនិនមេឌៀអ្នកដែលកៅសុខៀងម្នាក់មានលុយ2000លានដុល្លារហ៊ុនសែនមិនចាប់ផងសូសារ៉ែងមែនទេចាប់ប្រជាជនដូចជាចាប់ឈឹមស៊ីធចាប់សេងធារីអីចាប់កំសខាដាក់គុកអីហ្នឹងតែវាបានប្រយោជន៍អាហ្នឹងហៅធ្វើល្អមែនទេហើយបើថាចឹងធ្វើល្អចាំខ្ញុំកាន់អំណាចខ្ញុំចាប់ហ៊ុនសែននឹងហ៊ុនម៉ាណែតទីដាក់គុកវិញអាហ្នឹងបងប្អូនថាល្អទៅវាមិនមែនជាការធ្វើល្អទេធ្វើល្អយើងមានន័យថាអីមែនទេហ៊ុនសែនធ្វើអីយើងណែហ៊ុនសែនកសាងអភិវឌ្ឍប្រទេសមានមេណាទៅជំទាស់អីមែនទេប៉ុន្តែបើលោកប្រទេសអានឹងគេជំទាស់ឧទាហរណ៍ថានៅកំពង់សោមមានមេណាគេជំទាស់អីគេហ៊ុនសែនចង់ធ្វើអាគីហ៊ុនសែនចង់ធ្វើផ្លូវនៅកំពង់សោមអានឹងគេជំទាស់គេជំទាស់ថារឿងលុបសមុទ្រទីតើគេជំទាស់ថារឿងលុបទឹកសាបលុបបឹងទីតើពួកអានឹងវាខុសមែនទេឥឡូវលើសក់កំពង់សោមមួយទៅមួយមានដែរណាគេជំទាស់ហ៊ុនសែនធ្វើផ្លូវលបឿនលឿននេះអាណាទៅប្រឆាំងរឿងអីឈួតទេហ៎
គេប្រឆាំងទៅមើលតែឯងបំផ្លាញប្រទេសជាតិឯងតើអានេះអញ្ចឹងមើលធ្វើល្អមានថាអីទេបាទចឹងអរគុណប្រិយមិត្តវណ្ណរីលួននិងធីណាអង្គដោយសារតែពីវេលាមានកំណត់ហើយអត់មានសំណួរអីដែរខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនេះចុះអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមដល់ចប់ Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើបញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដោះមែនតើស្ដាប់ហ៊ុនសែនកើបរុកចិត្តទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់យើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមជម្រាបលារៀបត្រីសួស្តី